ធីយុវជននិងស្ត្រីដើម្បីអភិវឌ្ឍបាទសូមជម្រាបសួរនិងស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ដែលកំពុងតាមដានស្ដាប់កម្មវិធីយុវជននិងស្ត្រីដើម្បីអភិវឌ្ឍដែលកំពុងផ្សាយផ្ទាល់តាមរយៈស្ថានីយ៍វិទ្យុបាយ័ន FM 95 MHz ចាប់ពីម៉ោង2ដល់ម៉ោង3រសៀលកម្មវិធីរបស់យើងបានវិលមកជួបប្រិយមិត្តអ្នកស្ដាប់សាជាថ្មីតាមពេលវេលានិងម៉ោងដដែលបាទកម្មវិធីនេះជាផ្នែកមួយនៃការផ្សព្វផ្សាយរបស់គម្រោងបង្កើនសម្លេងនិងការចូលរួមរបស់យុវជននិងស្ត្រីក្នុងដំណើរការអភិបាលកិច្ចល្អនៅកម្ពុជាតាមរយៈប្រព័ន្ធផ្សព្វផ្សាយចម្រុះនិងបច្ចេកវិទ្យាព័ត៌មានទំនាក់ទំនងដែលឧបត្ថម្ភដោយ USAID បង្កើតឡើងដើម្បីបង្កើនការយល់ដឹងដល់សាធារណជនអំពីសារៈសំខាន់នៃការចូលរួមរបស់យុវជននិងស្ត្រីក្នុងដំណើរការអភិវឌ្ឍតាមរយៈប្រព័ន្ធផ្សព្វផ្សាយនិងបណ្ដាញសង្គមនិងជាការផ្តល់ឱកាសឲ្យយុវជននិងស្ត្រីអាចបញ្ចេញមតិយោបល់និងសំណូមពរនានាសម្រាប់ចូលរួមអភិវឌ្ឍមូលដ្ឋានរបស់ខ្លួនបាទបាទអរគុណព្រះមេត្តាស្ដាប់ជាពិសេសយុវជននិងស្ត្រីអាចចូលរួមដើម្បីចែករំលែកនៅបទពិសោធន៍មតិយោបល់បាទបញ្ចេញជាមតិយោបល់សួរសំណួរឬក៏សំណូមពរផ្សេងៗមកកាន់វិលក្មិននៅក្នុងបន្ទប់ផ្សាយរបស់យើងផងដែរបាទដូចបានសន្យាកាលពីសប្តាហ៍បាទខែមុនបាទអញ្ចឹងយើងនឹងលើកយកប្រធានបទកតបកិច្ចរបស់អាជ្ញាធរមូលដ្ឋានក្នុងការជំរុញឲ្យមានការចូលរួមពីស្ត្រីនិងយុវជននៅក្នុងការអភិវឌ្ឍមូលដ្ឋានមកផ្សាយជូនប្រិយមិត្តស្ដាប់របស់យើងបាទអញ្ចឹងដោយពេលវេលានេះវាគ្មានរបស់យើងទាំងពីររូបលោកអញ្ជើញបានមកដល់ក្នុងស្ទូឌីយោហើយក៏សូមបាទជម្រាបសួរហើយក៏សូមអនុញ្ញាតវាគ្មានទាំងពីររូបបាទជម្រាបជូនពីទូនាទីឈ្មោះនិងបេសកកម្មរបស់លោកផងដែរបាទសូមអញ្ជើញលោកបាទសូមអញ្ជើញបាទសូមអញ្ជើញបងចាស់បាទជម្រាបសួរបាទខ្ញុំបាទខោយលីអនុប្រធានអង្គភាពវិភាគនិងអាវត្តគោលនយោបាយនៃលេខាធិការដ្ឋានគយបហើយអង្គភាពវិភាគអាវត្តគោលនយោបាយគឺជាអង្គភាពមួយក្នុងចំណោមអង្គភាពទាំង4នៃលេខាធិការដ្ឋានគយបជាជំនួយការឲ្យលេខាធិការគយបហើយគយលេខាធិការគយបគឺជាសេនាធិការឲ្យគយបហើយគយបគឺជាយន្តការអន្តរក្រសួងមួយសម្រាប់បំការលើកកម្ពស់ការអវត្តតាមបែបជាតីតាមរយៈកំណែតម្រង់វិមជ្ឈការវិសមជ្ឈការហើយបេសកកម្មគឺរបស់គយបគឺអតតែងនិងអនុវត្តកម្មវិធីជាតិសម្រាប់ការអវត្តតាមបែបជាតីនៅថ្នាក់ក្រមជាតិតាមរយៈច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលឃុំសង្កាត់ច្បាប់ស្តីពីប្រព័ន្ធហិរញ្ញវត្ថុសាធារណៈច្បាប់ស្តីពីការរបបហិរញ្ញវត្ថុសាធារណៈនិងការគ្រប់គ្រងទ្រព្យសម្បត្តិនិងរបស់រដ្ឋបាលថ្នាក់ក្រមជាតិបាទសូមអរគុណបាទអរគុណបងបាទសូមជួយមកបាទអរគុណសូមជម្រាបសួរនឹងផ្ញើការនឹករលឹកដល់បងប្អូនជនរួមជាតិអ្នកស្ដាប់ទាំងអស់ខ្ញុំឈ្មោះសនជ័យខ្ញុំជានាយកប្រតិបត្តិអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាដែលជាអង្គការដែលធ្វើការផ្នែកលើកកម្ពស់ការចូលរួមក្នុងនៃស្ថាបនាដើម្បីប្រសិទ្ធភាពនៃសេវាសាធារណៈហើយនឹងការអភិវឌ្ឍមូលដ្ឋានប្រកបដោយចីរភាពបាទសូមអរគុណបាទអរគុណបាទសូមអរគុណចំពោះការណែនាំខ្លួនរបស់លោកវាគ្មិនទាំងពីរបាទហើយក៏សូមអរគុណដែលលោកវាគ្មិនទាំងពីរបានចំណាយពេលវេលាដ៏មានតម្លៃអញ្ជើញចូលរួមនៅក្នុងឱកាសនេះផងដែរបាទ
បាទប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីប្រសិនបើប្រិយមិត្តមានចម្ងល់ឬក៏មានសំណួរឬក៏ចង់ចែករំលែកបទពិសោធន៍ឬមានមតិយោបល់ផ្សេងៗនោះជុំវិញប្រធានបទយើងលោកអ្នកអាចទូរស័ព្ទមកលេខ012 999 095 015 55 02 95និង0975518625 យើងខ្ញុំរងចាំទទួលដោយសោមនស្សរីករាយបាទលោកអ្នកនាងកំពុងតាមដានស្ដាប់កម្មវិធីយុវជននិងស្ត្រីដើម្បីអភិវឌ្ឍប្រធានបទកតបកិច្ចរបស់អាជ្ញាធរមូលដ្ឋានក្នុងការជំរុញឲ្យមានការចូលរួមពីស្ត្រីនិងយុវជនក្នុងការអភិវឌ្ឍមូលដ្ឋានបាទអរគុណណាស់ជាដំបូងនេះខ្ញុំសូមនាំវាគ្មិនទាំងពីររូបនិងប្រិយមិត្តស្ដាប់បាទតាមដានស្ដាប់នៅមតិយោបល់របស់ប្រជាពលរដ្ឋរបស់យើងបន្តិចសិនជុំវិញសំណួរដែលយើងសួរថាតើអ្នកគិតថាស្ត្រីយុវជនចូលរួមធ្វើអ្វីខ្លះដើម្បីអភិវឌ្ឍសហគមន៍របស់ខ្លួនបាទសូមជើញតើអ្នកគិតថាស្ត្រីយុវជនអាចចូលរួមធ្វើអ្វីខ្លះដើម្បីអភិវឌ្ឍសហគមន៍របស់ខ្លួនពេលប្រជុំរួមប្រជុំភូមិអញ្ចឹងអាចហៅជាស្ត្រីឲ្យបានចូលរួមច្រើនឲ្យគាត់យល់ដឹងអំពីគេអភិវឌ្ឍក្នុងឃុំអញ្ចឹងគាត់អាចលើកឡើងថាផលវិបាករបស់គាត់មានអីខ្លះអញ្ចឹងគាត់អាចលើកឡើងចូលរួមនៅពេលឃុំអាចប្រជុំផ្សព្វផ្សាយក្នុងភូមិចាលើកឡើងជាបញ្ហារបស់គាត់គាត់នឹងអាចហ៊ានតវ៉ាហ៊ាននិយាយស្ដីពីបញ្ហាប្រឈមរបស់គាត់អីអញ្ចឹងទៅថ្ងៃអញ្ញាធិបតេយ្យអញ្ញាធិបតេយ្យភូមិមានទូនីតិដូចជាហៅភ្ជុំឲ្យហៅប្រជាពលរដ្ឋហៅយុវជនដូចជាក្មេងសិស្សយើងចូលរួមបានទាំងអស់ពីព្រោះនោះជាការចំណេះដឹងការយល់ដឹងអភិវឌ្ឍតាមក្នុងភូមិគ្រូអញ្ញាធិបតេយ្យមានកតបកិច្ចជំរុញឲ្យយុវជននិងស្ត្រីហៅប្រជុំឬក៏តាមមតិយោបល់ពេលមានអ្នកដែលគូសហការគេមកចុះអប់រំតាមមូលដ្ឋានលើកទឹកចិត្តឲ្យយុវជនមានសិទ្ធិក្នុងការចូលរួមប្រជុំឬក៏បញ្ចូលពួកគាត់ជាសមាជិកតាមអង្គការដៃគូស្ត្រីក៏មានការប្រជុំភូមិអីពួកគាត់លើកឡើងពីសិទ្ធិដែលពួកគាត់ត្រូវមានក្នុងសិទ្ធិរបស់ស្ត្រីនឹងធ្វើអីធ្វើអីហើយអប់រំសុបសាយពីច្បាប់ gender អីដូចថាស្ត្រីនិងបុរសគឺមានសិទ្ធិស្មើគ្នាអញ្ចឹងបាទអំបញ្ញមិញនេះគឺជាមតិខ្លីៗរបស់ជាបរិបទយើងដែលលោកបានបង្ហាញបាទខ្ញុំបាទចង់ជម្រាបសួរទៅលោកវាគ្មិនទាំងពីរតើគាត់នឹងការបញ្ចេញមតិរបស់គាត់កម្រិតនៃការយល់ដឹងរបស់គាត់នឹងប៉ះណាដែរបាទសូមជួយសូមជួយបំមុនបាទបាទសូមអរគុណប៉ិតណាស់ហើយគឺបងប្អូនជាបរិបទយើងបានលើកហើយគឺសំខាន់ណាស់គឺរកកិច្ចអភិវឌ្ឍនៅមូលដ្ឋានតែងតែមានការគប់អញ្ជើញបងប្អូនជាបរិបទគ្រប់រូបទាំងស្ត្រីបរិសក្រុមបរិយាប័ន្ននានាចូលរួមកិច្ចប្រជុំដើម្បីស្ដាប់ពីបញ្ហាតម្រូវការនិងសំណូមពរនានារបស់បងប្អូនជាបរិវត្តហើយក្នុងគោលដៅដើម្បីឃុំរៀបចំចូលនៅក្នុងកម្មវិធីអភិវឌ្ឍ5ឆ្នាំក៏ដូចជាកម្មវិធីវិនិយោគ3ឆ្នាំ7ក្នុងគោលដៅឆ្លើយតបទៅនឹងសេចក្តីត្រូវការជាមូលដ្ឋានរបស់បងប្អូនជាបរិវត្តពិតណាស់ហើយក៏លើកគឺត្រឹមត្រូវបាទបាទបាទចិត្តចំពោះលោកបងសំជ័យវិញបាទបាទអរគុណថាពិតយុវជនដែលសម្ដែងមតិនេះបានលើកឡើងអំពីអ្វីដែលគាត់យល់ដឹងបាននេះថាក្រុមយុវជនដែលឆ្លើយសំណួរឬក៏ដែលចូលរួមមតិយោបល់នេះគាត់គឺជាក្រុមដែលមានការយល់ដឹងក្រុមដែលមានការបណ្ដុះបណ្ដាលអំពីសិទ្ធិ
របស់គាត់ជាពិសេសគឺយុវជនជនជាតិដើមភាគតិចតែម្ដងអញ្ចឹងទៅខ្ញុំតាមជំនួយខ្ញុំគិតថាជាយុវជនដែលមានដែលបានទទួលការបណ្ដុះបណ្ដាលតាមរយៈគម្រោងផ្សេងផ្សេងដូចជាគម្រោងក្របខ័ណ្ឌគណនេយ្យសង្គមអាយសាហ្វអីជាដើមណាបាទបាទហើយទាំងអស់នេះហ្នឹងគឺជាសិទ្ធិពេញលេញតែគាត់អាចចូលរួមបានក៏ប៉ុន្តែជាសួរថាតើក្រៅពីយុវជនដែលមានការបណ្ដុះបណ្ដាលតែទទួលបានការបណ្ដុះបណ្ដាលអំពីការងារអភិបាលកិច្ចមូលដ្ឋានហ្នឹងសួរថាតើយុវជនជាច្រើនទៀតតើតើគាត់មានឱកាសក្នុងការយល់ដឹងទទួលបាននូវចំណេះដឹងទាំងអស់នេះដែរឬទេអញ្ចឹងដំណើរនៅវិញឆ្ងាយយើងត្រូវការឲ្យមនុស្សជាច្រើនទៀតមានការយល់ដឹងជាពិសេសតាមរយៈការប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយដែលក្រៅទៅពីការបណ្ដុះបណ្ដាលនៅក្នុងបន្ទប់បណ្ដុះបណ្ដាលមានមនុស្ស20 30នាក់ឬក៏50នាក់ហ្នឹងការប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយបណ្ដាញទំនាក់ទំនងសង្គមហ្នឹងក៏ជាមធ្យោបាយផ្សេងទៀតដើម្បីភ្ជាប់ចំណេះដឹងរបស់ប្រជាពលរដ្ឋនឹងមកការចូលរួមជាមួយនឹងអភិបាលកិច្ចនៅមូលដ្ឋានដែរបាទបាទអរគុណលោកបាទបាទអញ្ចឹងជាបន្តទៅទៀតនេះមុននឹងកម្មវិធីរបស់យើងចាប់ដើមពិភាក្សាលើប្រធានបទនិងទទួលទូរស័ព្ទប្រិយមិត្តស្ដាប់នោះបាទសូមនាំអារម្មណ៍លោកនាងជាពិសេសវិលក្មិនបាទតាមដានស្ដាប់នៅល្ខោនវិទ្យុខ្លីពីកម្មវិធីរបស់យើងបន្តិចសិនដែលរឿងខ្លីនេះមានចំណងជើងថាស្ត្រីនិងយុវជនក្នុងការអភិវឌ្ឍមូលដ្ឋានអញ្ចឹងសូមបាទតាមដានស្ដាប់ដូចតទៅបាទតែឃើញមុខគេម្ដងដងនៃខ្លួនតែពីក្រោយខ្នងអេណាមិនមិនអស់នេះក្លោឡាពីមើលវិញណែចៅចៅនេះឲ្យស្ងៀមមើលចាំស្ដាប់គេប្រជុំអើចុះយយោនេះមិនដឹងជាយកចៅមកប្រជុំធ្វើអីដែរវាចេះស្ដាប់អីបាទមិនយកវាមកបានអ្នកណាមើលវាតាអើមកតែឡូឡារកស្ដាប់អីបានណែណែណែអាប់នេះចៅចៅកុំឡូឡាលើស្ងៀមណាកុំកុំមកនេះអើបោះស្ងាត់មាត់អញ្ចឹងទៅបាត់ជាហៅតែក្មេងល្អណាបាទសូមជម្រាបសួរបងប្អូនលោកយាយលោកតាអ៊ំពូមីងសុខសប្បាយជាទេបាទសុខសប្បាយជាទេអូលោកក្មួយអើយលោកមេភូមិថ្ងៃនេះអ្នកមកប្រជុំអីក៏តិចមែនណែមិនដឹងជាយ៉ាងម៉េចដែរលោកប្រធានក្រុមប្រឹក្សាឃុំខ្ញុំបានប្រាប់គាត់ឲ្យមកប្រជុំដែរប្រហែលជាពួកគាត់នឹងជាប់រវល់ទៅធ្វើស្រែចការហើយមើលទៅនោះអើយស្ដាយដែរដោយសារការប្រជុំរបស់យើងថ្ងៃនេះមានតែមនុស្សចាស់ចាស់និងកូនក្មេងហើយស្ត្រីនិងយុវជនមិនបានចូលរួមអញ្ចឹងធ្វើឲ្យយើងមិនអាចទទួលព័ត៌មានបានសពជ្រុងជ្រោយពីតម្រូវការរបស់ប្រជាពលរដ្ឋយើងបានឡើយមែនទេលោកយាយលោកតាបាទមែនហើយណែណែនេះគេហៅថាការប្រជុំខ្វះគោរមមិនគ្រប់សមាជិកភាពបាទអូអរគុណលោកតាសហើយបាទចេះរកពាក្យនេះឃើញអញ្ចឹងហើយបានខ្ញុំចង់ឲ្យមានការចូលរួមពីស្ត្រីពីយុវជនពីជនពិការពីជនជាតិដើមភាគតិចតាមបីខ្ញុំប្រមូលព័ត៌មានពីតម្រូវការទាំងឡាយរបស់ប្រជាពលរដ្ឋហ្នឹងសម្រាប់ដាក់បញ្ចូលទៅក្នុងកម្មវិធីវិនិយោគឃុំដូច្នេះដោយសារតែមានវត្តមានអ្នកទាំងនោះខ្ញុំសូមលើកការប្រជុំនេះទៅសប្តាហ៍ក្រោយវិញលោកប្រធានបានជាមកហើយខ្ញុំសូមសំណូមពរបន្តិចបាទបាទសូមអញ្ជើញខ្ញុំសូមសំណូមពរសូមមេត្តាជួយធ្វើបានក្រីក្រឲ្យខ្ញុំផងអូបាទជួយធ្វើបានក្រីក្រឲ្យខ្ញុំមួយផងស្រួលខ្ញុំទៅពិនិត្យសុខភាពដល់ក្មួយបាទមិនអីទេអញ្ចឹងលោកមេភូមិណាបាទជួយពិនិត្យជាក់ស្ដែងហើយស្រង់ឈ្មោះអ្នកដែលក្រពិតប្រកប
ហើយស្នើឡើងទៅឃុំដើម្បីឃុំធ្វើបានក្រីក្រជូនបាទបងចាំខ្ញុំដើរត្រង់ឈ្មោះជូនបាទបាទអរគុណបងប្អូនមានសំណុំពរអីទៀតទេអត់មានទេអស់ហើយសំណុំបាទអញ្ចឹងសូមអរគុណលោកយាយលោកតាដែលបានចំណាយពេលវេលាចូលរួមប្រជុំហើយកុំភ្លេចថ្ងៃអាទិត្យអញ្ជើញមកប្រជុំម្ដងទៀតណាបាទថ្ងៃនេះយើងប្រជុំគ្នាដើម្បីរកកលិះធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋលោកចូលរួមប្រជុំជាមួយយើងឲ្យបានច្រើនអញ្ចឹងខ្ញុំចង់បានយោបល់ពីមន្ត្រីយើងនិងលោកមេភូមិតើយើងគួរធ្វើដោយម្តេចពីព្រោះនេះជាកាតព្វកិច្ចរបស់អាជ្ញាធរមូលដ្ឋានក្នុងការជំរុញឲ្យមានការចូលរួមពីស្ត្រីនិងយុវជនក្នុងការអភិវឌ្ឍមូលដ្ឋានអញ្ចឹងសូមអញ្ជើញមានយោបល់បាទបើតាមនៃការសង្កេតរបស់ខ្ញុំជាមេភូមិប្រជាពលរដ្ឋក៏ដូចជាមិនសូវចាប់អារម្មណ៍នឹងការប្រជុំប្រហែលទេពេលទៅអញ្ជើញគាត់មកប្រជុំគាត់ថាបាទចា៎តែដល់ថ្ងៃប្រជុំរកមនុស្សគ្មានអញ្ចឹងណាលោកមេឃុំបើតាមការគិតរបស់ខ្ញុំមកពីប្រជាពលរដ្ឋលោកមិនទាន់យល់ពីតម្លៃនៃការប្រជុំដែលផ្ដល់ផលប្រយោជន៍ដល់ពួកគាត់នៅឡើយទេណាពិតជាអញ្ចឹងមែនហើយមនុស្សទាល់តែមានផលប្រយោជន៍បានចូលរួមអញ្ចឹងខ្ញុំគិតថាយើងគួរបង្កើនការផ្សព្វផ្សាយដល់ប្រជាពលរដ្ឋឲ្យលោកបានយល់ពីសារៈសំខាន់នៃការប្រជុំនោះពួកគាត់ប្រកាសជាចូលរួមមិនខានទេបាទខ្ញុំសូមគាំទ្រនៅគំនិតនេះសូមឲ្យមន្ត្រីឃុំយើងចុះទៅជួបប្រជាពលរដ្ឋហើយពន្យល់ប្រាប់គាត់បើឲ្យខ្ញុំជាមេភូមិប្រាប់គាត់មិនសូវជឿប្រមាណទេត្រូវហើយអញ្ចឹងយើងចូលរួមផ្សព្វផ្សាយទាំងអស់គ្នាហើយខ្ញុំចង់ជ្រើសរើសការប្រជុំយកថ្ងៃអាទិត្យយ៉ាងម៉េចដែរបងប្អូនថ្ងៃអាទិត្យល្អតើលោកមេឃុំពីព្រោះថ្ងៃអាទិត្យយុវជនសិស្សសាលាស្ត្រីបុរសអីហ្នឹងឈប់សម្រាកពីការងារនិងការសិក្សាអញ្ចឹងយើងអាចប្រជុំគ្នាបានណាប៉ុន្តែអញ្ចេះខ្ញុំខ្លាចប៉ះពាល់ដល់ថ្ងៃឈប់សម្រាករបស់មន្ត្រីរាជការយើងណាមិនអីទេលោកមេឃុំយូយូយើងប្រជុំម្ដងតាមិនមែនប្រជុំរាល់អាទិត្យឯណាអញ្ចឹងលោកមេភូមិជួយពន្យល់ប្រាប់គាត់តាមនឹងទៅហើយខ្ញុំសំរុំពរដល់លោកមេភូមិពេលចិត្តដល់ថ្ងៃប្រជុំចាក់មីក្រូប្រកាសផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋបានដឹងជាមុនដើម្បីគាត់បានត្រៀមខ្លួនណាបាទលោកមេឃុំខ្ញុំនឹងចាត់ចែងរឿងនេះអញ្ចេះសប្ដាហ៍ក្រោយខ្ញុំត្រូវទៅសិក្ខាសាលានៅខេត្តបាទអញ្ចឹងសូមលោកស្រីសុននារីចាត់ចែងការប្រជុំនេះជំនួសខ្ញុំផងណាចាលោកប្រធានខ្ញុំនឹងចាត់ចែងឲ្យបានល្អចំពោះការប្រជុំនេះរៀបសួរបងប្អូនកូនក្មួយយុវជនយុវនារីលោកតាលោកយាយអ៊ំមាមីងទាំងអស់គ្នាសុខសប្បាយជាទេបាទសុខសប្បាយជាទេថ្ងៃនេះជាថ្ងៃអាទិត្យខ្ញុំសុំទោសជាមុនប្រសិនបើការប្រជុំប៉ះពាល់ដល់ការឈប់សម្រាករបស់បងប្អូនសូមអរគុណច្រើនចំពោះការយល់អធ្យាស្រ័យរបស់បងប្អូននាងខ្ញុំឈ្មោះសុននារីជាក្រុមប្រឹក្សាឃុំជាអ្នកទទួលបន្ទុកកិច្ចការនារីនិងកុមារនៅឃុំយើងនេះហើយថ្ងៃនេះដោយសារលោកប្រធានក្រុមប្រឹក្សាឃុំលោកជាប់រវល់ចូលរួមសិក្ខាសាលានៅឯទីរួមខេត្តអញ្ចឹងលោកបានចាត់ចែងឲ្យនាងខ្ញុំមកប្រជុំជំនួសលោកចាដូច្នេះជំនួសមកឲ្យលោកប្រធានក្រុមប្រឹក្សាឃុំនាងខ្ញុំសូមថ្លែងអំណរគុណនិងសូមសម្ដែងនូវការសប្បាយរីករាយមែនទែន
ដែលបងប្អូនបានចូលរួមប្រជុំដ៏ច្រើនកុះកលនៅពេលនេះខ្ញុំជឿជាក់ថានឹងទទួលបានព័ត៌មានជាច្រើនតាមរយៈការលើកឡើងរបស់បងប្អូននៅពេលបន្តិចទៀតនេះចា៎ដូច្នេះសូមបងប្អូនមានមតិយោបល់មកចុះពិសេសយុវជននិងបងប្អូនស្ត្រីយើងចា៎សូមអញ្ជើញចា៎ចា៎សូមគោរពអង្គប្រជុំនាងខ្ញុំឈ្មោះបឿននាងខ្ញុំសូមជម្រាបអំពីបញ្ហាសប្តាហ៍នេះដែលស្ត្រីកំពុងតែជួបប្រទះគឺអំពើហិង្សានៅក្នុងគ្រួសារស្ត្រីមួយចំនួនត្រូវប្តីវាយដំធ្វើបាបជាក់ស្ដែងដូចជារូបនាងខ្ញុំជាដើមប្តីផឹកស្រាហើយរករឿងវាយដំប្រពន្ធកូនអញ្ចឹងនៅក្នុងនាមបងស្រីជាស្ត្រីដូចគ្នាហើយទទួលបន្ទុកកិច្ចការនារីនិងកុមារសូមមេត្តាជួយទប់ស្កាត់រឿងនេះផងកុំឲ្យបារោះជាប្តីបានដៃពេកចាសូមអរគុណអរគុណប្អូនស្រីដែលក្លាហានបានលើកឡើងពីបញ្ហានេះរឿងនេះខ្ញុំនឹងជម្រាបជូនដល់ក្រុមប្រឹក្សាហើយដើម្បីចាត់វិធានការអរគុណប្អូនស្រីអឺសូមអញ្ជើញប្អូនប្រុសសូមអញ្ជើញសូមគោរពអង្គប្រជុំខ្ញុំឈ្មោះឡនជាយុវជនម្នាក់មានមុខរបរធ្វើស្រែចម្ការប៉ុន្តែការធ្វើស្រែចម្ការរបស់ខ្ញុំហាក់មិនសូវបានផលសោះដោយសារតែពុំមានជំនាញច្បាស់លាស់អញ្ចឹងខ្ញុំសូមសំណូមពរដល់ក្រុមប្រឹក្សាឃុំមេត្តាជួយរកអ្នកជំនាញផ្នែកកសិកម្មមកជួយបង្រៀនពីការដាំដំណាំនិងចិញ្ចឹមសត្វដល់កសិករយើងផងបាទសូមអរគុណអរគុណប្អូនប្រុសណែបញ្ហានេះខាងក្រុមប្រឹក្សាកំពុងរិះគិតហើយណែយើងក៏បានស្នើទៅមន្ទីរកសិកម្មខេត្តរួចហើយដែរណាសូមអញ្ជើញបន្តទៀតហើយសូមអញ្ជើញក្មួយស្រីសូមអញ្ជើញចាសូមគោរពអង្គប្រជុំនាងខ្ញុំឈ្មោះវ៉ាន់ធីជាយុវនារីម្នាក់ធ្វើស្រែចម្ការដែរតែនាងខ្ញុំចង់ចេះជំនាញអ៊ុតសក់ជំនាញកាត់ដេរដើម្បីប្រកបអាជីវកម្មប៉ុន្តែពុកម៉ែក្រពុំមានលទ្ធភាពរកលុយឲ្យកូនទៅរៀនអ៊ុតសក់ឬកាត់ដេរបានដូច្នេះតាអ្នកមីងជាក្រុមប្រឹក្សាឃុំអាចរកអង្គការឬដៃគូអភិវឌ្ឍន៍ណាមួយជួយបង្រៀនដោយអត់យកលុយដល់នារីយើងបានទេចាសូមអរគុណចាសូមអរគុណក្មួយស្រីខ្ញុំនឹងយកបញ្ហានេះដាក់ជូនក្រុមប្រឹក្សាឃុំដើម្បីជួយរកវិធីដោះស្រាយអឺសូមអញ្ជើញអ្នកមីងសូមអញ្ជើញចាសូមគោរពក្មួយស្រីក្រុមប្រឹក្សាឃុំនាងខ្ញុំឈ្មោះយ៉នខ្ញុំចង់ជម្រាបជូនក្មួយស្រីឲ្យបានដឹងផងដែរស្រីស្រីនៅភូមិនេះភាកច្រើនតែសម្រាប់កូននៅផ្ទះមិនសូវទៅមណ្ឌលសុខភាពទេហេតុអីទៅអ្នកមីងចាដោយសារតែផ្លូវទៅមណ្ឌលសុខភាពវាពិបាកធ្វើដំណើរពេកអញ្ចឹងហើយម្នាក់រុញរាមិនចង់ទៅសម្រាប់កូននៅមណ្ឌលសុខភាពទេហើយណាមួយនៅមណ្ឌលសុខភាពគ្មានបន្ទប់សម្រាប់ឲ្យស្ត្រីដែលត្រូវសម្រាប់កូនទៅដេករងចាំសម្រាប់កូនឡើយហើយខ្ញុំក៏ធ្លាប់កើតកូននៅឯផ្ទះដែរភ័យណាស់ពីព្រោះថាគ្មានពេទ្យត្រឹមត្រូវមានតែយាយឈ្មោះបុរាណអញ្ចឹងសូមបងស្រីជួយគិតគូរអំពីបញ្ហានេះផងចាសូមអរគុណចំពោះការលើកឡើងរបស់អ្នកមីងនិងក្មួយស្រីបញ្ហាសុខភាពគឺជារឿងសំខាន់ណាស់ពិសេសគឺស្ត្រីមានផ្ទៃពោះដែលចាំបាច់ត្រូវទៅពិនិត្យផ្ទៃពោះឲ្យបាន4ដងមុននឹងសម្រាលកូនហើយត្រូវទៅទទួលថ្នាំជាតិដែកនៅមណ្ឌលសុខភាពដើម្បីលេបបំបាត់ភាពស្លេកស្លាំងអញ្ចឹងហើយបានជាក្រុមប្រឹក្សាឃុំសម្រាប់ដាក់បញ្ចូលការធ្វើផ្លូវទៅកាន់មណ្ឌលសុខភាពរួចហើយនៅក្នុងកម្មវិធីវិនិយោគឃុំនេះណាអរគុណសូមមានយោបល់បន្តអឺសូមអញ្ជើញលោកតាខ្ញុំបាទសូមគោរពអង្គប្រជុំខ្ញុំជាប្រធានចារម្នាក់នៅក្នុងភូមិនេះមើលឃើញបញ្ហាដែលកំពុងកើតមានមកលើយុវជនគឺក្មេងទំនើងនិងគ្រឿងញៀនអញ្ចឹងសូមឲ្យក្មួយស្រីតំណាងឲ្យក្រុមប្រឹក្សាឃុំ
ជួយទប់ស្កាត់និងបំបត្តិបញ្ហាទាំងអស់នេះផងចាសូមអរគុណលោកតាដែលបានលើកឡើងណែបញ្ហានេះអាជ្ញាធរនិងសមត្ថកិច្ចកំពុងតែទប់ស្កាត់មិនបណ្តែតបណ្តោយឲ្យយុវជនយើងក្លាយទៅជាក្មេងទំនើងក្មេងជក់ថ្នាំញៀនឬក៏ជួញដូរគ្រឿងញៀននៅក្នុងភូមិសាស្ត្រភូមិឃុំយើងនោះឡើយបងប្អូនមានអីចង់លើកឡើងទៀតទេអត់ទេអឺអញ្ចឹងខ្ញុំសូមអរគុណចំពោះការផ្តល់ព័ត៌មានរបស់បងប្អូនហើយរាល់បញ្ហាដែលបងប្អូនបានលើកឡើងនិងរាល់សំណុំពររបស់បងប្អូនយើងខ្ញុំនឹងយកទៅដាក់ជូនក្រុមប្រឹក្សាឃុំដើម្បីប្រជុំដោះស្រាយជាថ្មីម្ដងទៀតខ្ញុំសូមអរគុណចំពោះការចូលរួមប្រជុំរបស់បងប្អូនហើយក៏សូមគោរពជូនពរដល់បងប្អូនសូមជួបប្រទះតែនឹងអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសូមអរគុណបាទលខោនវិទ្យុយើងបានបញ្ចប់ទៅហើយបាទខ្ញុំបាទចង់ដឹងថាសាច់រឿងបាញ់មិញនេះវាអាចចូលទៅក្នុងប្រធានបទយើងដែរទេបាទបាទសូមជួយអូនបងសិនជួយមុនចុះបាទអរគុណថាតាមពិតចូលប្រធានបទយើងនិយាយពីអ្នកទួលនីតិអាជ្ញាធរមូលដ្ឋានក្នុងការអនុវត្តបាទបាទអញ្ចឹងទៅសាច់រឿងនេះគឺជារឿងកើតឡើងនៅមូលដ្ឋានហើយខ្ញុំចាប់អារម្មណ៍រឿងប្រជុំលើកទី1មកដូចជាមនុស្សតិចហើយអត់ជុំគ្នាក៏រំសាយទៅវិញធម្មតាការប្រជុំមួយជាបទពិសោធន៍ធម្មតានៅពេលដែលយើងហៅអ្នកណាមកប្រជុំគេតែងសួរថាទៅប្រជុំរឿងអីបាទទៅប្រជុំរឿងអីហើយបើយើងអត់មានប្រធានបទយើងអាចឆ្លើយប្រាប់គេថាទៅប្រជុំរឿងនេះរឿងនោះទេគេនឹងមិនកំថាឡើយអញ្ញាធរកំថាឡើយមេភូមិសូមឲ្យមេឃុំទៅហៅផ្ទាល់ក៏គាត់មិនមកដែរអញ្ចឹងទៅការជាគោលការណ៍ការប្រជុំមួយត្រូវមានកម្មវត្ថុច្បាស់លាស់បាទបាទកម្មវត្ថុច្បាស់លាស់ថាតើប្រជុំនិយាយពីអីហើយប្រជុំនឹងវាមិនមែនតែជាការប្រជុំបែបអធិបតីទេអធិបតីបានថាឲ្យប្រធានអង្គប្រជុំនឹងនិយាយរហូតគឺគេត្រូវតែមានការបែងចែកការលើកទី1ថាតើប្រជុំនឹងមានផ្ដល់ចំណេះដឹងអីដល់អ្នកចូលរួមដែរឬទេទី2ថាតើបានយកបញ្ហាអីទៅដោះស្រាយបាទហើយការដោះស្រាយហ្នឹងគឺធ្វើឡើងភ្លាមភ្លាមឬក៏ធ្វើឡើងសម្រាប់កំណត់ហេតុបាទបាទសម្រាប់កំណត់ហេតុអញ្ចឹងទៅនៅពេលដែលការប្រជុំមួយផ្ដល់ក្តីសង្ឃឹមដល់អ្នកចូលរួមពេលនោះខ្ញុំគិតថាអ្នកចូលរួមនឹងចូលរួមយ៉ាងសកម្មហើយក៏ឡងមកជាបទពិសោធន៍យើងតែងតែឮសូមមេភូមិដែរហៅប្រជាប្រដ្ឋទៅប្រជុំប៉ុន្តែដល់ពេលប្រជាប្រដ្ឋសួរប្រជុំមើលអីថាអង្គការគេមកផ្សព្វផ្សាយពីរឿងខនចាញ់គេផ្សព្វផ្សាយពីរឿងសេវាអប់រំសេវាសុខភាពអីជាដើមអញ្ចឹងអ្នកខ្លះគាត់ខ្វះចំណេះដឹងរឿងហ្នឹងគាត់មកចូលរួមភ្លាមប៉ុន្តែបើសិនជាការបញ្ជូនសារទៅអ្នកភូមិហ្នឹងមិនច្បាស់ទេតាមរយៈមេភូមិខ្ញុំគាត់ថាពេលនោះវាអាចជាឧបសគ្គអញ្ចឹងដូចជាការប្រជុំមាញ់មិញអញ្ចឹងគឺអត់មានអ្នកចូលរួមហើយមកប្រជុំខ្វះគរមអីជាដើមហ្នឹងតែហើយដល់ពេលប្រជុំលើកទី2នេះលើកមកដាក់ថ្ងៃអាទិត្យនេះឃើញថាមានការលើកឡើងសំណូមពរផលផុសដោយសារតែការប្រជុំនេះគឺមានការរៀបចំល្អបាទផ្ដល់លើការជឿទុកចិត្តផ្ដល់លើផលប្រយោជន៍ជាចំណេះដឹងជាព័ត៌មានទៅដល់អ្នកចូលរួមបាទបាទអរគុណលោកបាទអរគុណតែចុះលោកខោយុទ្ធីបាទមានចំណាប់អារម្មណ៍យ៉ាងម៉េចដែរបាទ
បាទដោយពេលខ្មិនខាងដើមបានលើកហើយគឺប៉ិនហ្នឹងហើយគឺប្រជុំយើងអត់ផ្ដល់ព័ត៌មានមានធានវត្តជាលក្ខណៈបាទហើយមួយទៀតការមានញឹកបោកបងប្អូនជាប្រវត្តិគឺពាក់ព័ន្ធនឹងកមុខរបរប្រចាំថ្ងៃគិតទៅជីវភាពហើយបើមិនប្រាប់ប្រធានបទសំខាន់គាត់ថាมันជាលក្ខគាត់ក៏មិនបានចូលរួមបានទេហើយដោយបញ្ហាដែលលើកមកគឺនៅក្នុងបញ្ហានានានឹងវាអាចកើតមាននៅមូលដ្ឋានជាច្រើនដូចជាអំពើហិង្សាក្នុងគ្រួសារពាក់ព័ន្ធនឹងតម្រូវការនៅក្នុងភូមិនានាជំនាញបច្ចេកទេសលក្ខណៈនឹងរយៈពេលខ្លីឯងសម្រាប់ជាប្រតិបត្តិការនោះជាអ្វីដែលពាក់ព័ន្ធនឹងប្រធានបទយើងជាលក្ខបាទសូមអរគុណបាទសូមអរគុណណាស់បាទលោកអ្នកនាងកំពុងតាមដានស្ដាប់កម្មវិធីយុវជននិងស្ត្រីដើម្បីអភិវឌ្ឍប្រធានបទកាតព្វកិច្ចរបស់អាជ្ញាធរមូលដ្ឋានក្នុងការជំរុញឲ្យមានការចូលរួមពីស្ត្រីនិងយុវជនក្នុងការអភិវឌ្ឍមូលដ្ឋានបាទអរគុណណាស់លោកលោកស្រីប្រិយមិត្តស្ដាប់ជាទីគោរពនិងជាទីស្រឡាញ់បាទបាញ់មិញនេះលោកអ្នកបានស្ដាប់រឿងខ្លីបញ្ចប់ទៅហើយហើយក៏បានឮអំពីចំណាប់អារម្មណ៍របស់វាគ្មិនរបស់យើងទាំងពីររូបរួចមកហើយដែរអញ្ចឹងជាបន្តទៅទៀតនេះខ្ញុំបាទសូមងាកមកជជែកពិភាក្សាជាមួយប្រធានបទរបស់យើងតែម្ដងជាដំបូងនេះខ្ញុំសូមសួរសំណួរទៅវាគ្មិនរបស់យើងបានមកពីខាងលេខាធិការដ្ឋានកោជោអបបាទគឺលោកខោលៀតលីតើសូមយើងចង់សួរថាដែនដីប្រជាធិបតេយ្យកម្ពុជានឹងចែកចេញជាប្រមាណរដ្ឋបាលគ្រប់គ្រងដែរហើយអ្វីខ្លះនៅពេលដែលគេនិយាយដល់អាជ្ញាធរមូលដ្ឋានតើគេសំដៅដល់អ្នកណាដែរបាទសូមអញ្ជើញលោកបាទសូមអរគុណបាទនៃដីនៃប្រជាណាចក្រកម្ពុជាយើងបែកចេញជា2រដ្ឋបាលគ្រប់គ្រងទី1គឺរដ្ឋបាលថ្នាក់ជាតិដែលមានក្រសួងស្ថាប័នរបស់រដ្ឋាភិបាលហើយទី2រដ្ឋបាលថ្នាក់ក្រមជាតិដែលរដ្ឋបាលក្រមជាតិនឹងបែកចេញជា3ថ្នាក់រដ្ឋបាលទៀតគឺទី1គឺរដ្ឋបាលរាជធានីខេត្តទី2រដ្ឋបាលក្រុងស្រុកខណ្ឌទី3គឺរដ្ឋបាលឃុំសង្កាត់ហើយនៅពេលដែលគេនិយាយពីអាជ្ញាធរមូលដ្ឋានគឺសំដៅទៅដល់រដ្ឋបាលឃុំសង្កាត់និងរដ្ឋបាលក្រុងស្រុកខណ្ឌអូសំទោសរដ្ឋបាលស្រុកក្រុងស្រុកចំណែករដ្ឋបាលខេត្តគឺអាចនិយាយថាថានានាការទៅអនាគតគឺដោយជាកម្មវិធីជាតិដោយនៅក្នុងកម្មវិធីជាតិក៏ដោយនៅផល3មករាទី1ទី2ក៏បានលើកឡើងគឺនានាការទៅរកទេឆារដ្ឋបាលស្ថាប័នបាទសូមអរគុណបាទអរគុណលោកបាទបាទសូមអរគុណបាទខ្ញុំបាទមានសំណួរមួយចង់ជម្រាបសួរទៅលោកសំជ័យដែរបាទខ្ញុំបាទចង់ដឹងថាតើក្រមប្រសាឃុំសង្កាត់ហ្នឹងកើតចេញពីណាដែរបាទបាទអរគុណក្រមប្រសាឃុំសង្កាត់គឺកើតឡើងចេញពីការបោះឆ្នោតជ្រើសរើសបាទតាមរយៈច្បាប់មួយគឺច្បាប់ស្តីពីការបោះឆ្នោតជ្រើសរើសក្រមប្រសាឃុំសង្កាត់ហើយនៅពេលដែលក្រមប្រសាឃុំសង្កាត់នឹងត្រូវបានប្រជាពលរដ្ឋបោះឆ្នោតឲ្យហើយពេលនោះគឺឃុំសង្កាត់ត្រូវអនុវត្តតាមច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលឃុំសង្កាត់អញ្ចឹងទៅប្រជាពលរដ្ឋគឺជាម្ចាស់ឆ្នោតហើយឃុំមេឃុំចៅសង្កាត់ឬក៏ក្រុមប្រសាហ្នឹងគឺជាតំណាងឲ្យប្រជាពលរដ្ឋអញ្ចឹងគាត់គាត់ជាតំណាងដូចតំណាងរាស្ត្រនៅមូលដ្ឋានអញ្ចឹងបើគាត់នៅគៀកគាត់នៅគៀកកាត់នឹងប្រជាពលរដ្ឋចឹងទៅសេចក្តីសុខទុក្ខទាំងបាលម៉ានរបស់ប្រជាពលរដ្ឋហ្នឹងគឺឃុំសង្កាត់ហ្នឹងជាអ្នកដឹងមុនគេបាទហើយពេលនោះហើយដែលគេហៅថាជាការផ្ដល់សេចក្តីជឿទុកចិត្តអញ្ចឹងប្រជាពលរដ្ឋជាម្ចាស់ឆ្នោតកុំច្រឡំ
កុំច្រឡំអ្នកទៅចាក់ឆ្នោតគេហៅម្ចាស់ឆ្នោតបាទម្ចាស់ឆ្នោតនេះបានន័យថាអ្នកដែលបោះឆ្នោតរើសអ្នកតំណាងឲ្យបកឲ្យជួយសម្របសម្រួលជួយបំពេញសេចក្តីត្រូវការរបស់ខ្លួនរបស់ប្រជាពលរដ្ឋនៅមូលដ្ឋានហ្នឹងបាទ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 សូមអរគុណបាទបាទអរគុណដល់លោកស្រីប្រិមនិតស្ដាប់ជាទីគោរពនិងជាទីរាប់អានគណៈពេលនេះលោកនាងកំពុងតែស្ដាប់កម្មវិធីបាទយុវជននិងស្ត្រីដើម្បីអភិវឌ្ឍលើងយើងលើកយកប្រធានបទកតាបកិច្ចរបស់អាជ្ញាធរមូលដ្ឋានក្នុងការជំរុញឲ្យមានការចូលរួមពីស្ត្រីនិងយុវជននៅក្នុងការអភិវឌ្ឍមូលដ្ឋានបាទដែលយើងមានវាគ្មិន2រូបបាទទី1គឺលោកខលយុទ្ធលីអនុប្រធានអង្គភាពវិភាគនិងអភិវឌ្ឍគោលនយោបាយនៃលេខាធិការដ្ឋានកោជោអបនិងទី2លោកសុនជ័យដែលជានាយកប្រតិបត្តិនៃអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជារបស់យើងបើសិនជាលោកអ្នកចង់ចូលរួមនៅគណៈនេះលេខទូរស័ព្ទ3ខ្សែកំពុងរងចាំលោកណាដែលមានលេខ012 999 095 015 55 0295និង097 51 58 625បាទអញ្ចឹងយើងផ្សារភ្ជាប់ប្រិមិត្តរបស់យើងតែម្ដងទៅបាទគឺឧត្តមភ្នំពេញបាទសូមស្វាគមន៍ឧត្តមបាទបាទជំរាបសួរលោកឧត្តមបាទបាទជំរាបសួរបងរីខុនបាទអរគុណណាស់លោកឧត្តមចូលរួមនៅក្នុងកម្មវិធីយើងមានសំណួរឬក៏ជាមតិយោបល់អីដែរសូមអញ្ជើញលោកណាជាសំណួរបងបាទសូមអញ្ជើញបាទដល់ពេលមានវេទិកាពិគ្រោះយោបល់ហ្នឹងណាអត់ស្អាតមានយុវជនចូលរួមទេហើយបើស្រីវិញអរហ៊ានសួរគាត់ខ្លាចខុសបាទបាទដល់អាញាធរតាអាញាធរត្រូវធ្វើដូចម្ដេចដើម្បីឲ្យពួកគាត់ចូលរួមកាន់តែច្រើនណាបាទបាទប៉ុណ្្នឹងទេណាបាទតែប៉ុណ្្នឹងវិញមានអីបន្ថែមលើសនឹងទៀតទេលោកបាទអត់មានទេបងអត់មានទេអរគុណច្រើនបាទបាទលោកចង់សួរថាកន្លងមកនៅមូលដ្ឋានរបស់លោកអញ្ចឹងឯងយ៉ាងម៉េចបាទបាទគាត់អញ្ជើញទៅហើយបាទនឹងហើយបានអញ្ចឹងគាត់ថាអត់សូវមានយុវជនចូលរួមហើយស្ត្រីទៀតសោតក៏អត់សូវមានជាមតិយោបល់សួរជាសំណួរអីនៅក្នុងអង្គប្រជុំដែរបាទអញ្ចឹងវាគ្មិនរបស់យើងមានអីឆ្លើយតបសូមជើញបងមុនចាស់បងសុនជ័យបាទបាទអរគុណតាមពិតទៅយុវជនក៏ត្រូវបានគេចាត់ទុកថាជាក្រុមមួយដែលមានការឬក៏កម្រិតនៃការរើសអើងអាយុខ្ពស់ដែរបាទបាទរើសអើងអាយុមានន័យថាម៉េច age discrimination ហ្នឹងជាទស្សន័យសកលហើយការមើលឃើញជាសកលគេហៅថាជាមនុស្សដែលមានការរើសអើងអាយុហ្នឹងគឺទី1ក្រុមយុវជនហ្នឹងទី2គឺក្រុមមនុស្សចាស់មនុស្សចាស់ក៏ត្រូវបានគេរើសអើងដែរស្គាល់ក្មេងពេកទៅចូលរួមប្រជុំដែរគេថាហ្នឹងក្មេងមកទៅស្អីឯងក្មេងកំចេះទុកឲ្យចាស់ចាស់អ្នកសម្រាប់បងអញ្ចឹងទេមនុស្សចាស់ទៅចូលតើចាស់ពេកទៅមកទៅស្អីដែរទុកឲ្យក្មេងៗហ្នឹងឃើញទេទីចប់វល់ចុះវល់ឡើងការរើសអើងអាយុហ្នឹងគឺជាបញ្ហាមួយដែលយើងអ្នកធ្វើការផ្នែកអភិបាលកិច្ចហ្នឹងយើងតែងតែឮជាញយញយអញ្ចឹងទៅចំណុចនេះដើម្បីឈ្មោះទៅរកការចូលរួមឲ្យបានពេញលេញជាពិសេសការអភិវឌ្ឍតាមបែបបរិយាប័ន្ន inclusive development ហ្នឹងគឺគេផ្ដល់ឲ្យមានការលើកទឹកចិត្តដល់ក្រុមគោលដៅនៃអភិបាលកិច្ចក្រុមគោលដៅនៃអភិបាលកិច្ចនៃការសម្រេចចិត្តនៅមូលដ្ឋានហ្នឹងមានអីខ្លះមានទី1យុវជននិង UNR ជាមួយគ្នាទី2គឺក្រុមស្ត្រីទី3ក្រុមមនុស្សចាស់ដែលមានបទពិសោធន៍អ្នកដែលយល់ដឹងពីបញ្ហាប្រពៃណីទំនៀមទម្លាប់នៅមូលដ្ឋានច្រើនហ្នឹងក៏ត្រូវលើកទឹកចិត្តឲ្យគាត់មកចូលរួមដែរអញ្ចឹងទៅអាជ្ញាធរដើរតួនាទីជាអ្នកសម្របសម្រួល
មេឃុំចៅសង្កាត់នឹងក៏គាត់ត្រូវតែគិតឲ្យបានគ្រប់ជ្រុងជ្រោយដែរហើយគាត់ត្រូវត្រៀមខ្លួនទទួលយកនៅសំណើនៅសំណូមពររបស់ក្រុមគោដៅហើយក្រុមគោដៅនេះទៀតសោតគឺគាត់ចាំបាច់ណាស់គាត់ចង់បានព័ត៌មានអំពីអ្វីដែលជាតម្រូវការរបស់គាត់ហ្នឹងពីអាជ្ញាធរមូលដ្ឋានអញ្ចឹងហើយបានជាយើងចង់បង្កើតឲ្យមានបរិយាកាសទី1ការទទួលបានព័ត៌មានទី2ការស្វាគមន៍ការរាក់ទាក់ហើយនិងការដោះស្រាយទៅលើបញ្ហាខ្ញុំថាឥឡូវបើសិនជាប្រជុំមួយទៀតឥឡូវរបៀបវរៈនៃការប្រជុំមួយប្រាប់ប្រជាពលរដ្ឋច្បាស់ថាប្រជុំនៅថ្ងៃនេះនិយាយអំពីដំណោះស្រាយដើម្បីលើកកម្ពស់ផលិតផលកសិផលផលកសិកម្មហើយនឹងការរកទីផ្សារផ្នែកកសិផលខ្ញុំថាកន្លែងអង្គុយមិនបានទេព្រោះកសិករខ្លះកំពុងធ្វើស្រែខាតបាទអញ្ចឹងទៅបើសិនជាគាត់លើសូប្រធានបတ်ហ្នឹងគាត់ទៅចូលរួមហើយណាចូលរួមហើយយកបញ្ហាទៅដោះស្រាយទៅរកមជ្ឈបាយហើយអញ្ជើញអ្នកជំនាញពីថ្នាក់ជាតិឯទៅដើម្បីប្រមូលអាទិន្ននៃកង្វល់របស់ប្រជាពលរដ្ឋហ្នឹងណាយកទៅដើម្បីរកដំណោះស្រាយពីថ្នាក់ក្រោមដល់ថ្នាក់ជាតិខ្ញុំគាត់ថាអូខេបងបាទអរគុណបងចឹងជាបន្តហ្នឹងគាត់សួរថាមានស្ត្រីដែរចូលរួមក៏ប៉ុន្តែគាត់អត់ហ៊ាននៅលើកជាសំណួរឬក៏អីផ្សេងៗដើម្បីសួរនៅក្នុងអង្គស្ត្រីតែតាមធម្មតាស្ត្រីខ្ញុំពេលខ្ញុំចុះធ្វើការតាមមូលដ្ឋានស្ត្រីក៏មកចូលរួមប្រជុំកន្លែងពួកខ្ញុំធ្វើរៀបចំដែរណាបើតែគាត់មកគាត់យកកូនគាត់មកដែរហើយទី2គឺគាត់មកគាត់ពេលខ្លះគាត់មកដោយគាត់គោរពមេភូមិគាត់ខ្លាចមេភូមិស្ដីឲ្យបាទហើយរឿងមួយទៀតគឺគាត់មកអញ្ចឹងទៅអ្នកខ្លះគាត់អត់សូវយល់ពីប្រធានបទនៃការប្រជុំហ្នឹងអញ្ចឹងទៅជួនកាលគាត់មកគាត់គុយតែចាំស្ដាប់មិញគាត់ជាប្រភេទអ្នកទទួលព័ត៌មានហ្នឹងគាត់មិនមែនជាអ្នកលើកពីបញ្ហាទេអញ្ចឹងហើយទៅការដែលអ្នកអញ្ជើញមិនបានប្រាប់ពីកម្មវត្ថុរបស់គាត់ហ្នឹងអញ្ចឹងគាត់អាចស្ពាយអត់ត្រៀមកម្មវត្ថុពីផ្ទះមកទេអញ្ចឹងពេលខ្លះគាត់មកគាត់អង្គុយលេងអ្នកខ្លះមករស់ចៃនឹងមុខនៅមុខយើងហ្នឹងក៏មានដែរអញ្ចឹងទៅបើថានេះគឺជាការប្រជុំមួយដែលខ្វះគោលបំណងខ្វះប្រធានបទជាក់លាក់ធ្វើឲ្យអ្នកចូលរួមប្រជុំហ្នឹងរយចាយរយអីជាដើមហ្នឹងបាទអរគុណបាទយើងគួរតែប្រាប់ប្រធានបទច្បាស់លាស់ហ្នឹងបាទអាចារ្យចំពោះលោកខោយុទ្ធនេះវិញបាទលោកមានយោបល់យ៉ាងម៉េចដែរបាទបាទប្រហែលគឺតាមវេទិកាគឺយើងចង់និយាយថាការចូលរួមវេទិកាហ្នឹងគឺអត់មានភាគច្រើនគឺស្ត្រីបានចូលរួមតាមបទពិសោធន៍គេឃើញថាតាមបទពិសោធន៍ឃើញថាដោយប្រជុំក្រុមអញ្ជើញបងប្អូនជាប្រពន្ធប្រជុំដើម្បីរៀបតាមជំហានរៀបចំផែនការឬក៏កម្មវិធីវិយោគហើយស្ត្រីបានចូលរួមច្រើនតែចំនួនតែបញ្ហាមតិយោបល់ក៏មិនសូវបានចូលរួមបញ្ហាវាមានអាចគាត់មិនមានមតិចូលរួមដោយសារគាត់មានចំណេះដឹងតិចតួចគាត់មិនយល់ពីវិធានបទហើយគាត់មានភាពក្រីក្រហើយគាត់ខ្វះខាតក្លាហានហើយគាត់អត់ហ៊ានលើកទេអញ្ចឹងទៅហើយទីមួយគាត់រវល់ទៅកូនគាត់អីអញ្ចឹងទៅឡើងឡាអញ្ចឹងវាមានបញ្ហាច្រើនអញ្ចឹងគាត់មិនសូវមានបានទៅចូលចំនួនច្រើនអញ្ចឹងវាអាមតិយោបល់បញ្ហាតម្រូវការជាអត្ថភាពសម្រាប់លើកមកជូនអញ្ញាធមូលដ្ឋានទៅថាក្រុមសាគមសង្កាត់ដើម្បីគេយកប្រមូលបញ្ហានោះចាត់អត្ថិភាពដាក់ចូលនៅក្នុងប៉ែនការប្រវត្តិ5ឆ្នាំឬក៏កម្មវិធីវិនិយោគ3ឆ្នាំរំកិលដើម្បីឆ្លើយតបនឹងតម្រូវការរបស់គាត់អត់ទេដល់អញ្ចឹងបានតែចូលរួមប្រជុំទៅវាបានតែចំនួនតែចង់និយាយមតិយោបល់អត់មាននឹងជាក់ស្ដែងបាទហើយរឿងវេទិកានេះគេទៀតដោយបងសុជ័យលើគឺពាក់ព័ន្ធហើយគេមានឯកសារតែទេរឿងរៀបមុនវេទិកា
ពេលកំពុងរៀបចំវេទិកានិងក្រោយវេទិកាអាមុនវេទិកានឹងគឺគេបានពិចារណារៀបចំប្រធានបទវេវរៈអីហើយអញ្ជើញខាងណានេះគេបានដើរចំណុចហើយអញ្ជើញពលជួនអ្នកក្រុមគោដៅជាអ្នកដើម្បីចូលរួមប្រជុំបាទអញ្ចឹងបើសិនអត់បានគិតមុនគឺយើងអត់អាចអញ្ជើញក្រុមគោដៅបានជាក់លាក់ដើម្បីចូលរួមវេទិកាសូមអរគុណបាទអរគុណបងសូមស្វាគមន៍ប្រិមិត្តរបស់យើងមួយរូបទៀតស្រីពៅបាទខាងភ្នំពេញបាទសូមជម្រាបសួរបាទបាទស្រីពៅសូមជម្រាបសួរបាទខ្ញុំចូលចូលរួមយោបល់លើកសំណុំពរសម្ណាយ៉ាងសកម្មបាទអធិស្ឋានបាទបាទដោយសារប្រហែលជាបាទត្រៀមខ្លួនយ៉ាងម៉េចទេបាទស្ដាប់មើលទៅអរគុណណាស់អញ្ចឹងសូមសម្រាប់មកផ្លែសិនបាទដែននៃព្រះរាជាណាចក្រកម្ពុជាចែកចេញជា3រដ្ឋបាលគ្រប់គ្រងគឺ1រាជធានីខេត្ត2ក្រុងស្រុកខណ្ឌនិង3ឃុំសង្កាត់បាទសូមអរគុណបាទលេខខ្ញុំបាទសូមសួរមួយសំណួរទៀតបាទទៅលោកខោយុទ្ធលីបាទដែលជាអនុប្រធានអង្គភាពវិភាគនិងអភិវឌ្ឍគោលនយោបាយនៃលេខាធិការដ្ឋានគជអបបាទខ្ញុំបាទចង់ជម្រាបសួរថានៅពេលដែលក្រុមប្រឹក្សាឃុំសង្កាត់អំបញ្ញមិញយើងថាក្រុមប្រឹក្សាឃុំសង្កាត់នឹងកើតចេញពីការបោះឆ្នោតបាទអញ្ចឹងនៅពេលដែលក្រុមប្រឹក្សាឃុំសង្កាត់កើតចេញពីការបោះឆ្នោតរបស់ប្រជាពលរដ្ឋតើក្រុមប្រឹក្សាឃុំសង្កាត់នឹងគួរផ្ដោតការយកចិត្តទុកដាក់ក្នុងដំណើរការអភិវឌ្ឍមូលដ្ឋានយ៉ាងដូចម្ដេចខ្លះណាសូមជឿបាទបាទពេលណាគឺក្រុមប្រឹក្សាឃុំសង្កាត់ត្រូវបានជ្រើសរើសឬកើតចេញពីការបោះឆ្នោតពីវិជាវរដ្ឋនៅក្នុងឃុំសង្កាត់របស់ខ្លួនហើយស្របតាមនីតិវិធីដែលបានកំណត់នៅក្នុងច្បាប់ស្តីពីការបោះឆ្នោតជ្រើសក្រុមប្រឹក្សាឃុំសង្កាត់និងមាត្រា10នៃច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលឃុំសង្កាត់ដូច្នេះក្រុមប្រឹក្សាឃុំសង្កាត់ត្រូវតែផ្ដោតការយកចិត្តដាក់ក្នុងដំណើរការអភិវឌ្ឍមូលដ្ឋានរបស់ខ្លួនហើយនៅក្នុងច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលឃុំសង្កាត់នេះដែរមាត្រា42បានលើកបានចែងថារដ្ឋបាលឃុំសង្កាត់មានតួនាទី2ប្រភេទគឺតួនាទីទី1គឺតួនាទីបម្រើកិច្ចការមូលដ្ឋានសម្រាប់ផលប្រយោជន៍ឃុំសង្កាត់និងប្រជារដ្ឋក្នុងឃុំសង្កាត់របស់ខ្លួនហើយទី2គឺតួនាទីក្នុងភ្នាក់ងារតំណាងរដ្ឋក្រមការចាត់តាំងឬក្រមការប្រគល់អំណាចរបស់អាជ្ញាធររដ្ឋហើយបើនិយាយពីតួនាទីនៅក្នុងការអាបាលកិច្ចការបម្រើមូលដ្ឋានរដ្ឋបាលឃុំសង្កាត់ត្រូវធានានូវសន្តិសុខសណ្ដាប់ធ្នាប់ឬរបៀបរៀបរយសាធារណៈហើយរៀបចំចាត់ចែងសេវាសាធារណៈចាំបាច់ហើយមើលការខុសត្រូវលើដំណើរការនោះឲ្យបានល្អហើយលើកទឹកចិត្តដល់ការបង្កើនផាសុកភាពនិងសុខុមាលភាពជូនប្រជាពលរដ្ឋហើយជំរុញកិច្ចអភិវឌ្ឍសេដ្ឋកិច្ចសង្គមគិច្ចក្នុងការលើកកម្ពស់ជីវភាពរបស់ប្រជាពលរដ្ឋហើយការថែរក្សាបរិស្ថានធនធានជីវៈបព្វធរនិងបេតិកភណ្ឌហើយរួមទាំងសម្របសម្រួលទស្សនៈបងប្អូនប្រជាពលរដ្ឋនឹងដើម្បីឲ្យមានការយោគយល់អធិស្ឋានគ្នាទៅវិញហើយមួយទៀតបញ្ហាកន្លឹះគឺបំពេញកិច្ចការទូទៅដើម្បីឆ្លើយតបនឹងតម្រូវការរបស់ប្រជាពលរដ្ឋហើយនេះនៅក្នុងមានកិច្ចការបម្រើមូលដ្ឋានដែរនៅក្នុងមាត្រាទី43នៃច្បាប់ស្តីការគ្រប់គ្រងរដ្ឋបាលឃុំសង្កាត់ហើយនៅក្នុងមាត្រា43គឺក្នុងនាមជាតួនាទីជាភ្នាក់ងារតំណាងរដ្ឋរដ្ឋបាលឃុំសង្កាត់គឺអនុវត្តកិច្ចការតាមច្បាប់ពារិជ្ជក្រិតអនុក្រឹត្យប្រកាសនិងលិខិតបទដ្ឋានគតិយុត្តនេះអញ្ចឹងដូច្នេះសរុបមកគឺថាឃុំសង្កាត់ក៏ឡើងវិការបោះឆ្នោតបងប្អូនជាបរដ្ឋហើយដែលមានចែងក្នុងច្បាប់ក
កតាបកិច្ចគាត់ទៅតម្រូវក៏គាត់រៀបចំពិសេសឲ្យផ្ដោតទៅលើដូចជាខ្ញុំនៅក្នុងមេត្រា43នេះគឺជំរុញកិច្ចអភិវឌ្ឍសេដ្ឋកិច្ចសង្គមដើម្បីលើកកម្ពស់ជីវភាពអាហ្នឹងជាកលការអញ្ចឹងគាត់ត្រូវតែមានផែនការបាទគាត់បោះឆ្នោតព្រមគាត់ចូលការប្រកាសចំណំណែងគាត់អនុវត្តបទជាផ្ទៃក្នុងបន្ទាប់មកគាត់រៀបចំផែនការអវត្ត5ឆ្នាំហើយក្រោយបានអវត្ត5ឆ្នាំហើយបានគាត់រៀបកម្មវិធីវិនិយោគ3ឆ្នាំមកកលតាមឆ្នាំហើយដើម្បីប្រមូលបញ្ហាតម្រូវការដើម្បីឆ្លើយតបប្រុសក៏ហើយគាត់ត្រូវមានអាអញ្ចឹងគាត់ជាប់ឆ្នោតដោយវិជ្ជរដ្ឋគាត់ត្រូវមានគណនីភាពជាមួយវិជ្ជរដ្ឋហើយគាត់មានគណនីភាពជាមួយរដ្ឋាភិបាលតាមច្បាប់លិខិតបទដ្ឋានអភិរិយក្រិតអនុក្រិតប្រកាសនៅលិខិតបទដ្ឋានគតិយុត្តសង្ឃបាទអរគុណណាស់ចំពោះការឆ្លើយតបនៅសំណួរមួយនេះអញ្ចឹងក៏សូមផ្សាយជាប់សំណួរមួយទៀតទៅកាន់លោកសុនជ័យបាទយើងចង់សួរថានៅពេលដែលក្រុមប្រឹក្សាឃុំសង្កាត់នឹងកើតចេញពីការបោះឆ្នោតតើក្រុមប្រឹក្សាឃុំសង្កាត់នឹងត្រូវធ្វើដូចម្តេចខ្លះទៅដើម្បីជំរុញឲ្យយុវជននិងស្ត្រីនឹងចូលរួមអភិវឌ្ឍមូលដ្ឋានរបស់ខ្លួនដែរលោកបាទបាទម្ចាស់ឆ្នោតខ្ញុំមើលទៅមានតាំងពីយុវជនមានតាំងពីស្ត្រីហើយមានតាំងពីមនុស្សចាស់បាទពីព្រោះអីគាត់គឺជាក្រុមមនុស្សដែលគ្រប់អាយុបោះឆ្នោតអ្នកខ្លះថាសឹងលើអាយុបោះឆ្នោតទេណាព្រោះគាត់បោះច្រើនដងហើយណាបាទអញ្ចឹងច្បាស់ណាស់ថាប្រជាពលរដ្ឋគាត់បោះឆ្នោតផ្ដល់សេចក្ដីទុកចិត្តឲ្យទៅប្រជាពលរដ្ឋជាពិសេសក្រុមបើយុវជនជាឬក៏ស្ត្រីបោះឆ្នោតផ្ដល់សេចក្ដីទុកចិត្តឲ្យទៅមេឃុំចៅសង្កាត់ជាអ្នកដឹកនាំមូលដ្ឋានច្បាស់ណាស់មេឃុំទី1ត្រូវតែឆ្លើយតបជាមួយនឹងយុវជនដែលជាម្ចាស់ឆ្នោតរបស់ខ្លួនហ្នឹងជាមួយស្ត្រីដែលជាម្ចាស់ឆ្នោតហ្នឹងជាមួយមនុស្សចាស់ដែលជាម្ចាស់ឆ្នោតហ្នឹងត្រូវតែផ្ដល់ឱកាសឲ្យគាត់ផ្ដល់មតិយោបល់ត្រឡប់ការបោះឆ្នោតមួយមុខគឺមិនទាន់ចប់រឿងថាមេឃុំអាចបម្រើប្រជាពលរដ្ឋបានទេព្រោះមេឃុំបន្ទាប់ពីគេបោះឆ្នោតហើយត្រូវទៅស្ដាប់សំណូមពរទៅស្ដាប់សំណើទៅស្ដាប់សេចក្ដីត្រូវការរបស់ក្រុមម្ចាស់ឆ្នោតនឹងវិញណាដូច្នេះហេតុផលមួយនេះគឺមេឃុំត្រូវតែរិះរកមតិយោបាយឲ្យបានគ្រប់គ្រាន់ដើម្បីផ្ដល់ឱកាសឬក៏បង្កភាពងាយស្រួលទៅដល់ការចូលរួមរបស់យុវជនអញ្ចឹងរឿងដែលសាមញ្ញសាមញ្ញតែគួរធ្វើនៅមូលដ្ឋានហ្នឹងគឺថាការបញ្ជូនសារដូចខ្ញុំបានជម្រាបជូនអញ្ចឹងថាការកម្មវិធីនៃការប្រជុំហ្នឹងបើមានយុវជនចូលរួមច្រើនមេឃុំគួរតែសប្បាយចិត្តព្រោះយុវជនហ្នឹងជាអ្នកបោះឆ្នោតឲ្យគាត់ធ្វើមេឃុំណាបោះឆ្នោតឲ្យបុគ្គលមួយចំនួនខ្លាយទៅជាសមាជិកក្រុមប្រឹក្សាហើយជាដើមហ្នឹងបាទអរគុណបាទសូមអរគុណបាទប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីប្រសិនបើប្រិយមិត្តចង់ចូលរួមនៅក្នុងកម្មវិធីរបស់យើងបាទដែលនិយាយអំពីកតាបកិច្ចរបស់អាជ្ញាធរមូលដ្ឋានក្នុងការជំរុញឲ្យមានការចូលរួមពីស្ត្រីនិងយុវជនក្នុងការអភិវឌ្ឍមូលដ្ឋានបានប្រសិនបើប្រិយមិត្តចង់ចូលរួមបញ្ចេញយោបល់ឬក៏ចង់សួរសំណួរផ្សេងៗមកវាគ្មិនរបស់យើងនេះសូមទូរស័ព្ទមកលេខ012 999 095 015 55 02 95និង097 51 58 625បាទយើងខ្ញុំរងចាំទទួលដោយរីករាយបាទបាទឥឡូវនេះខ្ញុំបាទសូមជម្រាបសួរទៅលោកខោជុតលីបាទតាក់ទងទៅនឹងកតាប្រឈមបាទតើអ្វីខ្លះទៅចំពោះអាជ្ញាធរមូលដ្ឋានក្នុងការជំរុញឲ្យយុវជននិងស្ត្រីចូលរួមក្នុងការអភិវឌ្ឍមូលដ្ឋាននេះពេលកន្លងមកបាទតើមានបច្បញ្ញាប្រឈមអ្វីខ្លះបាទបាទពិតមែនហើយគឺរាល់កិច្ចការអភិវឌ្ឍឬក៏កិច្ចការ
ផងទាំងពួងក៏តែងតែទន្ទឹមនឹងលទ្ធផលក៏យើងនឹងមានបញ្ហាប្រឈមដែរចំពោះរដ្ឋបាលឃុំសង្កាត់កន្លងមកយើងតែងតែឃើញមានការបញ្ហាប្រឈមមួយចំនួនក្នុងគឺក្នុងនោះគឺការប្រឈមពាក់ព័ន្ធទៅនឹងគាត់មានការលំបាកក្នុងការអញ្ជើញយុវជននិងស្ត្រីឲ្យចូលរួមក្នុងកិច្ចប្រជុំនានាដោយសារយុវជននិងស្ត្រីទាំងនោះគាត់មានភាពមមាញឹកច្រើនជាមួយនឹងការងារអាជីពរបស់គាត់ឬក៏មុខរបរប្រចាំថ្ងៃរបស់ពួកគាត់អានេះទី1ទី2គឺយុវជននិងស្ត្រីមួយចំនួនហ្នឹងដោយវាគ្មានខាងដើមលើកហ្នឹងគឺថាបើមិនមានការដោះបណ្ដាលរៀនសូត្រទេគាត់មិនសូវចាប់អារម្មណ៍ទៅនឹងកិច្ចអភិវឌ្ឍន៍មូលដ្ឋាននេះអាហ្នឹងទី2ទី3គឺយុវជននិងស្ត្រីមួយចំនួនតែមិនសូវមានពេលវេលាគ្រប់គ្រាន់ទេក្នុងការចូលរួមអភិក្នុងកិច្ចអភិវឌ្ឍន៍នេះហើយជាមួយនឹងដែរក៏យុវជននិងស្ត្រីភាគច្រើនដែរគឺមិនមានមធ្យោបាយសមស្របទេឧទាហរណ៍ថាគេអញ្ជើញស្ត្រីយុវជនឲ្យមកចូលរួមនៅកិច្ចប្រជុំនានាដូចនៅទីតាំងគម្រោងឬក៏នៅសាលាក្រុងស្រុកអញ្ចឹងវាមានឆ្ងាយពីលំនៅឋានដូច្នេះគាត់គ្មានមធ្យោបាយគាត់លំបាកដែរអញ្ចឹងនេះជាហេតុផលហើយមានពេលខ្លះទៀតយើងក៏តិចតួចដែរគឺយុវជនស្រីមួយចំនួនគឺការអញ្ជើញឲ្យចូលរួមជុំម្ដងគាត់តែងតែចង់បានផលប្រយោជន៍ហាហ្នឹងមានន័យថាវាពេលកន្លែងខ្លះស្ទើរជាភាគតិចទេថាខ្លាចទៅជាខ្លាចជាទម្លាប់ទៅហើយគេដែលពួកគាត់អញ្ជើញចូលរួមម្ដងម្ដងគឺគាត់ចង់បានផលប្រយោជន៍អាចជារបស់កំដរដៃបន្តិចតួចហ្នឹងបាទសូមអរគុណបាទឥឡូវយើងស្វាគមន៍ស្រីនិចកដាលមួយសិនបាទចុះបាទអាឡូជាសួរឡូជាសួរបងបាទបាទបាទថ្ងៃនេះយើងពិភាក្សាទៅលើប្រធានបទកតបកិច្ចរបស់អាជ្ញាធរមូលដ្ឋានក្នុងការជំរុញឲ្យមានការចូលរួមពីស្ត្រីនិងយុវជនក្នុងការអភិវឌ្ឍមូលដ្ឋានបាទតើព្រៃនេះមានសំណួរអ្វីឬក៏ចង់បញ្ចេញមតិអ្វីសូមអញ្ជើញបាទចាចាបងខ្ញុំមានសំណួរសួរទៅដល់វាគ្មិនមួយតកតូនជាមួយនឹងថាតើអាជ្ញាធរមូលដ្ឋានទៅលើកទឹកចិត្តស្ត្រីនិងយុវជនដូចម្ដេចឲ្យមានការចូលរួមយោបល់នឹងលើកសំណួរដំណើរយ៉ាងសកម្មក្នុងការអភិវឌ្ឍមូលដ្ឋានបាទមានអ្វីទៀតទេមានតែប៉ុណ្្នឹងឯងបាទចង់ដឹងអញ្ចឹងណាបាទអញ្ចឹងចាំស្ដាប់ការបកស្រាយរបស់ភាគខ្មិនយើងបាទបាទអញ្ចឹងសូមជួយលោកសានជួយបាទអរគុណមុននឹងឆ្លើយសំណួរខ្ញុំចង់ highlight បន្ថែមខ្លះដែរថាឧបសគ្គខ្លះណាដែលស្ត្រីយុវជនពិបាកចូលរួមយើងមានសព្វថ្ងៃយើងមានបញ្ហាច្រើនដូចជាកត្តាសង្គមកតាអរិយាប័តសមត្ថភាពនៅក្នុងការដោះស្រាយបញ្ហាសត្វតែជាបញ្ហាតែធ្វើឲ្យមានការប្រឈមខ្ញុំទៀតថាស្ថានភាពពេលវេលាទីមួយដូចជារដូវកាលធ្វើស្រែចម្ការហ្នឹងទៅប្រជុំខែហ្នឹងខ្ញុំគិតថាក៏ពិបាកនឹងរកប្រជាពលរដ្ឋមកចូលរួមដែរហើយមកមកហើយហ្នឹងជួនកាលបើគាត់អត់ចូលពីកម្មវិធីទេក៏គាត់មិនដឹងយកបញ្ហាអីមកចែកដែរហើយមួយទៀតគេហៅថានៅសុខផ្លែយើងមានរដូវទំនេរពីការងាររដូវច្រូតកាត់ហើយអីហ្នឹងគឺអាហ្នឹងស្ថាប័នដឹកឃុំសកាត់អីប្រជុំធ្វើផែនការអីហ្នឹងរដូវហ្នឹងគឺជារដូវមួយល្អបំផុតដែរហើយដូចកត្តាសង្គមខ្លះដូចជារឿងចំណាក់ស្រុកដូចមកជួល
ខេត្តជាប់ព្រំដែនភាគពាយព្យអីពិបាករកអ្នកចូលរួមដែរបាទយុវជនទៅថៃចង់អស់បាទមកជួនឹងណាបាទហើយអញ្ចឹងទៅនេះពិបាកដែរនៅក្នុងការគៀងគរយុវជនអីនឹងប៉ុន្តែនៅយ៉ាងណាក៏នៅមានមនុស្សចាស់ប៉ុន្តែមនុស្សចាស់នឹងនៅមើលចៅទៀតណាបាទអញ្ចឹងទៅជាឧបសគ្គដែលយើងមើលឃើញថាការចូលរួមមានការថយចុះហើយការប្រជុំខ្លះទៀតដែលមិនមានការចូលរួមឲ្យបានច្រើនហ្នឹងគឺខ្វះដំណោះស្រាយប្រជុំហើយហ្នឹងទៅមិនដឹងដោះស្រាយយ៉ាងម៉េចទេទុកបញ្ហាហ្នឹងកកចោលហើយទោះបីដោះស្រាយឬក៏មិនដោះហ្នឹងក៏មិនបានឆ្លើយតបទៅក្រុមអ្នកចូលរួមប្រជុំហ្នឹងវិញដែរណាយើងបាទយើងអត់ទាន់បានឆ្លើយតបហ៎ភ្លាមភ្លាមក្តីឬក៏ពេលវេលាកំណត់ណាមួយក្តីវាគួរតែមានការឆ្លើយតបដោះស្រាយបានមិនបានគួរតែមានការឆ្លើយតបដែរនឹងជាខ្ញុំគិតថាខ្មែរយើងយល់ខ្មែរយើងមានអរិយាប័ន្នមួយថាបើសិនជាឲ្យមកឲ្យប្រាប់ទៅក៏អស់ចិត្តដែរបាទអូខេហើយមួយទៀតគេហៅថាការរើសអើងបែបដូចជាការសោះអង្គើយការមិនសូវរវីរវល់ពីម្ចាស់អង្គប្រជុំហើយពេលខ្លះទៅអ្នករៀបចំកម្មវិធីប្រជុំមិនសូវមានជំនាញខាងសម្របសម្រួលផងជួនកាលមិនសូវផ្ដល់ឱកាសអ្នកណាអត់លើមាត់លើកនោះជាបដោយតាមហ្នឹងទៅយើងតាមពុតយើងគួររកមជ្ឈបាយលើកទឹកចិត្តណាផ្ដល់យោបល់ឲ្យគាត់ថាឥឡូវចេះចេះណែឯងលើកយោបល់មកណាអានេះហើយគឺជារបៀបលើកទឹកចិត្តអញ្ចឹងឆ្លើយទៅសំណួររបស់ក្មួយស្រីមិញហ្នឹងថាការលើកទឹកចិត្តការជំនាញសម្របសម្រួលក្នុងការប្រជុំវាគួរតែមានធនធានមនុស្សដែលធ្វើការក្នុងសាលាឃុំនោះគួរមានជំនាញខាងសម្របសម្រួលមួយហើយគាត់សម្របសម្រួលគឺជាអ្នកដែលមានស្មារតីវាងវៃហើយនឹងគាត់ស្គាល់ពីអរិយាប័ត្រស្គាល់ពីទឹកចិត្តស្គាល់ពីតម្រូវការរបស់តាំងពីយុវជនរហូតដល់ស្ត្រីរហូតដល់មនុស្សចាស់អញ្ចឹងនេះគឺជាមជ្ឈបាយតេកទាញទាំងគេនិងខ្ញុំបើសិនជាខ្ញុំទៅប្រជុំខ្ញុំទៅនិយាយគេកត់ត្រាទុកនៅសំណូមពរនៅសំណើរបស់ខ្ញុំហើយបញ្ហានឹងត្រូវបានឆ្លើយតបក្នុងពេលណាមួយទោះបីវិជ្ជមានក្តីអវិជ្ជមានក្តីខ្ញុំគិតថាខ្ញុំនៅតែយល់ថាខ្ញុំត្រូវបានគេយកចិត្តទុកដាក់ហើយនឹងគេថាយកសម្ដីយកសំណូមពររបស់យើងនឹងយកទៅដាក់នៅក្នុងដាក់បញ្ចូលក្នុងនៃរបៀបវរៈនៃទីការរកដំណោះស្រាយណាបាទបាទអរគុណបាទហើយមួយទៀតដែរយើងមើលទៅនេះខំខ្លះឆ្ងាយបាទនៅម្ដងខេត្តកំពង់ធំក្តីនៅភ័យឥសានក្តីនឹងខំខ្លះឆ្ងាយអាពីភូមិជឿទៅធ្វើឲ្យការចូលរួមនឹងពិបាកដែរហើយការតាក់ទងគ្នាតាមទូរស័ព្ទកន្លែងខ្លះអត់មានសេវាហើយកន្លែងខ្លះត្រូវឆ្លងតលេឆ្លងស្ទឹកអីមកប្រជុំអីចឹងអាហ្នឹងក៏ជាឧបសគ្គដែរប៉ុន្តែរបៀបហ្នឹងគឺអាជ្ញាធរត្រូវបត់បែនណាគឺទៅភូមិណាដែលពិបាកឆ្លងទន្លេមកបើប្រជាជនមក20នាក់ហើយមេឃុំហើយនឹងមន្ត្រីឃុំទៅតែ3នាក់អញ្ចឹងអ្នក3នាក់ហ្នឹងគួរសកម្មកុំចាំឲ្យ20នាក់មករកគាត់បាទតែអត់ទាន់តាំងតែម្ដងបាទទៅដល់សួងអញ្ចឹងទៅហើយក៏ជាការលើកទឹកចិត្តដែរដល់អាជ្ញាធរដល់ដេញប្រជាពលរដ្ឋថាអូគេយើងអត់បានទៅពិបាកទៅលើមេឃុំគាត់យកចិត្តទុកដាក់ណែគាត់អញ្ចឹងពិតជាតំណាងដល់ស្វះត្រង់របស់ប្រជាពលរដ្ឋមែនបាទអរគុណលោកអញ្ចឹងប្រិយមិត្តស្ដាប់ដែលកំពុងតែស្ដាប់នៅក្នុងកម្មវិធីរបស់យើងបើសិនជាមានសំណួរឬក៏មតិយោបល់អីចូលរួមបាទកុំភ្លេចលេខទូរស័ព្ទ3ខ្សែ012 999 0995015 55 02 95និង097 51 58 625បាទ
អញ្ញាធននៃរដ្ឋបាលនីមួយៗជាពិសេសរដ្ឋបាលឃុំសង្កាត់មានកាតព្វកិច្ចដ៏ចម្បងក្នុងការជំរុញឲ្យយុវជននិងស្ត្រីចូលរួមក្នុងការអភិវឌ្ឍមូលដ្ឋានបាទអំបញ្ញមិញយើងបានស្ដាប់ការបកស្រាយរបស់លោកសំជ័យហើយតកតងទៅអបស័កបញ្ហាប្រឈមនានាហ្នឹងបាទដែលយើងគួរតែធ្វើហើយខ្ញុំចង់បញ្ជាក់បន្តិចទៀតបាទថាប្រសិនបើឧទាហរណ៍ថាលោកមានខំឬចៅសង្កាត់គាត់បានស្ដាប់កម្មវិធីយើងអញ្ចឹងអ្វីដែលត្រូវឆ្លើយតបព្រមៗគួរឆ្លើយតបបាទអ្វីដែលមិនយើងទុកយើងទុកសិនតែបាទប៉ុនយ៉ាងណាក៏យើងត្រូវមានថ្ងៃណាមួយមកឆ្លើយតបវិញដែរបាទសូមអរគុណបាទបាទខ្ញុំចង់ជម្រាបសួរទៅលោកទាំងពីរតែម្ដងបាទថាហេតុអ្វីបានជាអាជ្ញាធរមូលដ្ឋានត្រូវជំរុញយុវជននិងស្ត្រីឲ្យចូលរួមក្នុងការវិវត្តមូលដ្ឋានបាទបាទសូមជេញបាទហេតុដែលអាជ្ញាធរមូលដ្ឋានត្រូវជំរុញយុវជននិងស្ត្រីឲ្យចូលរួមអវត្តហ្នឹងគឺព្រោះថាបើយើងតាមច្បាប់ហ្នឹងតដាហ្នឹងគឺច្បាប់ផ្កាគ្រប់គ្រងរដ្ឋបាលគុំសង្កាត់ហ្នឹងមាត្រា43ហ្នឹងគឺខ្ញុំសូមលើកមាន78ចំណុចខ្ញុំសូមលើកតែមួយចំណុចគឺចំណុចមួយកន្លះគឺថារដ្ឋបាលឃុំសង្កាត់ហ្នឹងគឺមានទូតីជំរុញកិច្ចអវត្តសេដ្ឋកិច្ចសង្គមកិច្ចនិងការលើកកម្ពស់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋដូច្នេះពាក់ព័ន្ធនឹងនេះគឺរដ្ឋបាលហ្នឹងមានកតញ្ញូចម្បងក្នុងការជំរុញឲ្យយុវជននិងស្ត្រីហ្នឹងចូលរួមកិច្ចអវត្តមូលដ្ឋានរបស់ខ្លួនក្នុងគោលដៅលើកកម្ពស់ហើយជាភាពរនៅរបស់បងប្អូនប្រចាំថ្ងៃហើយស្របតាមគោលការណ៍អភិបាលកិច្ចល្អដែលគោលការណ៍អភិបាលកិច្ចល្អនោះគឺមានធាតវាកលឹះចំនួន8គឺការចូលរួមនីតិរដ្ឋតម្លាភាពការព្រមព្រៀងឯកភាពគ្នាសមធម៌ប្រសិទ្ធភាពនិងគណនេយ្យភាពនិងការឆ្លើយតបឬក៏មួយយ៉ាងមួយទៀតថាស្របតាមគោលការណ៍នៃការអវត្តតាមបែបចិត្តៃគោលការណ៍អវត្តតាមបែបចិត្តៃមានន័យដូចម្តេចគឺមានភាពជាតំណាងសាធារណៈមានភាពស្វ័យភាពរបស់មូលដ្ឋានក្នុងការពិគ្រោះយោបល់និងការចូលរួមការឆ្លើយតបនឹងគណនេយ្យភាពការលើកកម្ពស់ជីវភាពរបស់បងប្អូនប្រជាពលរដ្ឋក្នុងមូលដ្ឋានការលើកស្ទួយសមធម៌តម្លាភាពនិងសុចរិតភាពនិងវិធានការប្រឆាំងអំពើពុករលួយដូច្នេះហើយនឹងផ្នែកមួយទៀតគឺពាក្យមួយទៀតគោលការណ៍ជាតិស្តីពីការលើកកម្ពស់ជាតិស្ដីពីការអភិវឌ្ឍយុវជនគឺចាត់ទុកយុវជនជាធនធានកលឹះក្នុងការនឹងតម្លៃបំផុតក្នុងការអភិវឌ្ឍសេដ្ឋកិច្ចហើយនៅក្នុងអសមតោថែមទៀតនៅក្នុងយុទ្ធសាស្ត្រស្ដីចាត់កោនរដ្ឋាភិបាលគឺចាត់ទុកថាស្ត្រីគឺជាឆ្អឹងខ្នងនៃការអភិវឌ្ឍសេដ្ឋកិច្ចសង្គមជាតិដូច្នេះផ្អែកតាមហេតុផ្អែកតាមច្បាប់ផ្អែកតាមគោលការណ៍ហើយផ្អែកតាមគោលនយោបាយយុទ្ធសាស្ត្រចាត់កោននោះតម្រូវឲ្យអាជ្ញាធរមូលដ្ឋានហ្នឹងត្រូវតែជំរុញយុវជននិងស្ត្រីឲ្យចូលរួមកិច្ចអវត្តមូលដ្ឋានបើមិនមានការជំរុញឲ្យចូលរួមក្នុងកិច្ចអវត្តមូលដ្ឋានទេនឹងការបញ្ហាផងទីពួងដែលនៅក្នុងមូលដ្ឋាននោះมันអាចបានដោះស្រាយដល់អាចដោះស្រាយអ្នកណាគេគឺมันបានសេវាទាំងអស់នោះមិនដល់ដៃបងប្អូនដោះស្រាយបញ្ហាជូនបងប្អូនជាប្រវត្តិនៅក្នុងមូលដ្ឋានបាទអរគុណលោកដោយសារតែម៉ោងយើងខ្លីមែនទែនអញ្ចឹងយើងក៏សុំមតិផ្ដាំផ្ញើចុងក្រោយបន្តិចចុះសុំបងសុនចេញមុនហើយបន្តមកបងយុទ្ធលីខ្លីមែនទែនមកសុំចេញបាទអរគុណភ្ជាប់នឹងសំណួរនឹងតិចដែរស្ត្រីគេហៅថាជាស្ត្រីជាមេដាដៃ100អញ្ចឹងទៅស្ត្រីគាត់មានភាពងាយរងគ្រោះផងគាត់មានតម្រូវការច្រើនតម្រូវការរបស់ស្ត្រីក៏ដូចជាតម្រូវការរបស់គ្រួសារតម្រូវការរបស់ក
ូនកូនរបស់កុមារតូចតូចដែលទៅរៀននៅសាលារៀនអញ្ចឹងទៅស្ត្រីក៏ដឹងក៏សួរកូនក៏ទៅរៀនមិនខ្វះអីផ្លូវដើរនឹងវាយ៉ាងម៉េចនៅពិបាកអីលំបាកលំបិនអីជាដើមនឹងមួយអញ្ចឹងទៅគេត្រូវលើកទឹកចិត្តឲ្យស្ត្រីមេដាដៃ100នឹងចូលរួមដើម្បីសម្ដែងនៅតម្រូវការរបស់ខ្លួនប្រាប់ទៅអាជ្ញាធរមូលដ្ឋានបាទទី2គឺយុវជនគឺជាក្រុមដែលមានគំនិតហើយនឹងកម្លាំងមានធម៌ពលខ្លាំងធម៌ពលបានន័យថាគាត់មានធម៌ពលក្នុងការលើកជាគំនិតជាសំណូមពរហើយក៏គាត់បើសិនជានិយាយស្រួលអួននិយាយទៅត្រូវយុវជននឹងត្រូវជួយការងារមូលដ្ឋានទៀតអញ្ចឹងហើយបានគេហៅថាក្រៅតែពីក្រុមដែលមានតម្រូវការដែលមានជំនាញមានគំនិតថ្មីថ្មីដើម្បីយកមកចូលរួមក្នុងការអភិវឌ្ឍនេះយុវជនក៏អាចមានកម្លាំងចូលរួមចំណែកជាកម្លាំងពលកម្មដែរអញ្ចឹងហើយគេត្រូវលើកទឹកចិត្តឲ្យយុវជននឹងចូលរួមដើម្បីកុំឲ្យគេហៅថាសក្តានុពលរបស់មូលដ្ឋាននឹងត្រូវបានកប់ចោលបាទអរគុណអរគុណលោកបាទសូមអញ្ជើញមកយុទ្ធលីមានបាទខ្ញុំមានអីតិចតួចឆ្លើយមានចំណុចមួយចំនួនផ្ញើទៅយុវជននិងស្ត្រីគឺចង់ឲ្យទី1គឺចង់ឲ្យយុវជននិងស្ត្រីចូលរួមឲ្យបានច្រើននៅរាល់កិច្ចប្រជុំរបស់ក្រមសាឃុំសង្កាត់ឬកិច្ចប្រជុំនានាដែលរៀបចំដោយក្រមរក្សានៃរដ្ឋបាលនគរក្រមជាតិទី1ទី2ក៏ចង់ឲ្យយុវជននិងស្ត្រីហ្នឹងគឺស្វែងរកព័ត៌មានពាក់ព័ន្ធកិច្ចអភិវឌ្ឍន៍មូលដ្ឋានណែដើម្បីនឹងព្រមទាំងការស្វែងរកចំណេះដឹងជំនាញដើម្បីសម្រាប់ជាមូលដ្ឋានសម្រាប់មុខរបរប្រចាំថ្ងៃរបស់ខ្លួនហើយក្នុងនោះដែរគឺទី3គឺចង់ឲ្យអាជ្ញាធរនិងគូវិនិច្ឆ័យលទ្ធភាពរបស់ខ្លួនក្នុងការបង្កើតកម្មវិធីជាបំណិនជីវិតហ្នឹងដែលប្រើមូលនិធិរបស់ខ្លួនដើម្បីឆ្លើយតបនឹងតម្រូវការជីវភាពបងប្អូនជាប្រចាំថ្ងៃគឺចង់ឲ្យថាជីវភាពយុវជនស្ត្រីហើយក៏ដូចទីផ្សារការងារទី4គឺយើងចង់ឲ្យអាជ្ញាធរនឹងគូជំរុញឲ្យមានតំណាងយុវជនស្ត្រីនៅក្នុងជួរគណៈកម្មាធិការគណៈកម្មការនានាហើយឬព្រមទាំងផ្ដល់ឱកាសយុវជនស្ត្រីឲ្យបានបញ្ចេញមតិយោបល់ទស្សនៈនានាដើម្បីធ្វើសេចក្តីសម្រេចចិត្តនៅក្នុងកិច្ចអភិវឌ្ឍន៍មូលដ្ឋានឬកិច្ចអភិវឌ្ឍន៍សហគមន៍របស់ខ្លួនបាទអរគុណលោកបាទខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកវិក្កមទៅពីរូបបាទដែលបានចំណាយពេលវេលាដ៏មានតម្លៃអញ្ជើញចូលរួមក្នុងកម្មវិធីរបស់យើងនៅថ្ងៃនេះហើយការផ្សាយរបស់យើងនៅថ្ងៃនេះក៏ចប់ដែរបាទហើយកម្មវិធីយុវជននិងស្ត្រីអំពីការអភិវឌ្ឍដែលបានផ្សាយជូនលោកអ្នកនាងស្ដាប់រយៈពេល8ខែកន្លងមកនេះក៏សន្និដ្ឋានថាចប់ដោយបរិបូរណ៍តាមថ្ងៃនេះដែរបាទហើយសូមអរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់របស់លោកអ្នកបាទបាទអញ្ចឹងអរគុណច្រើនព្រមទាំងស្ដាប់ចំពោះការតាមដានស្ដាប់របស់លោកអ្នកនាងតាំងពីដើមរហូតមកដល់ទីបញ្ចប់នេះបាទអញ្ចឹងខ្ញុំបាទមេក៏សូមជម្រាបលាក៏ដូចជាវាគ្មិនទាំងពីររូបផងដែរបាទសូមអរគុណឧបត្ថម្ភដោយទីភ្នាក់ងារសហរដ្ឋអាមេរិកដើម្បីអភិវឌ្ឍអន្តរជាតិ USAID រាល់ខ្លឹមសារនៃកម្មវិធីនេះមិនឆ្លុះបញ្ចាំងពីទស្សនៈរបស់ USAID ឬរដ្ឋាភិបាលសហរដ្ឋអាមេរិកឡើយផលិតដោយអង្គការ MediaOne